រឿងកាន់តែធំហើយជនជាតិដាមភេតិចពុណង12ខួសារដាក់ពាក្យបណ្ដឹងប្តឹងលោកស្រីត្រីដាណាពីបាត់ប្រមាទបងប្អូនជាទីគោរពរាប់អានប្រពន្ធជាមួយនឹងក្រុមជនជាតិដាមភេតិចពុណងឬដែលយើងហៅថាភ្នងដែលនៅពេលថ្មីថ្មីនេះបានមានចិត្តខឹងសម្បាយយ៉ាងខ្លាំងចំពោះលោកស្រីត្រីដាណាដែលបានជេរប្តីជាពិសេសនៅពេលដែលគាត់ខឹងពូម៉ៅ ហើយបានប្រមាថពូម៉ៅព្រៀបដោយជាមួយនឹងភ្នងចងស្រុកជាដាមករណីព្រៀបដោយជាភ្នងចងស្រុកនេះហើយដែលធ្វើឲ្យជនជាតិដាមភេតេកព្នងឬក៏ភ្នងបានមានការខឹងសំបានដែលយល់ថាជាការរើអើងនឹងក៏យល់ថាជាការប្រមាថចំពោះពួកគាត់ដែលករណីនេះអីឡើយនេះគាត់ប្តឹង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 អ្នកស្រីត្រីដាណា ប្រព័ន្ធជាមួយនឹងរឿងរ៉ាវទាំងអស់នេះប្រជាជនក៏ដូចជាសហគមន៍ជនជាតិដាមភេតេកពូនងឬក៏ភ្នងដល់2ខួសាររស់នៅក្នុងខេត្តមណ្ឌលគិរីបាននាំគ្នាប្តឹងលោកស្រីត្រីដាណាពីបົດចេប្រមាថភរមងាយជាសាធារណៈប្រព្រឹត្តឡើងនៅក្នុងថ្ងៃទី22ខែធ្នូឆ្នាំ2021នៅក្នុងប្រព័ន្ធផ្សព្វផ្សាយពេច Facebook ឈ្មោះដាណារីនិងត្រីដាណានៅត្រង់ចំណុចវីដេអូ30នាទី24វិនាទីនិងទៅ26វិនាទីតាមរយៈវីដេអូរបស់លោកស្រីបានប្រដូចជាមួយនឹងអតីតប្តីគឺពូម៉ៅដែលលើកឡើងថាអានេះចេញមកភ្នងចុងស្រុកម៉ងដែលពីពេជ្រនេះត្រូវបាន បងប្អូនជនជាតិដាមភេតេកពុណងឬក៏ភ្នងតាំងចាស់តាំងក្មេងសំដိုင်းនឹងការមិនសបាយចិត្តនឹងទទួលយកប៉ុន្មានទេក៏បានសម្រេចគ្នាប៉ណ្ដឹងទៅកានលោកស្រីត្រីដាណាជាការប្រមាណដែលអ្នកស្រីនឹងហ្នឹងបានមើងងាយមើងស្រាលដល់ជនជាតិដាមភេតេករហូតដល់20,000ដុល្លារអមរេញជាការប្រមាណ ករណីពៀបបណ្ដឹងគឺបានដាក់គ្រប់ជួនអាយដោមប្រធានផ្សារដំបងនៃខេត្តមណ្ឌលគិរីបើយងទៅតាមកម្មវធសំផណ្ដងឈ្មោះទ្រីដាណាឬក៏ដាណាត្រីអាយុ35ឆ្នាំជាជនជាតិខ្មែរមានអាស័យដ្ឋានផ្ទះលេខនៅផ្លូវជាតិ លោកកបែស្ពីនលីយ៉ងផាត់ភូមិសាលិចសង្កាត់ប្រែកភ្នៅខណ្ឌប្រែកភ្នៅនៃរាជធានីភ្នំពេញពីបាត់ប្រមាទមាក់ងាយជាសាធិរណាកាលពីថ្ងៃទី22ខែធ្នូឆ្នាំ2021នៅក្នុងប្រព័ន្ធផ្សព្វផ្សាយកណ្ដាលនៃ Facebook ដែលមានឈ្មោះថាទ្រីដាណាឬក៏ដាណាទ្រី ត្រង់ចំណុចនៃវីដេអូ live ផ្ដាល់នៅក្នុងនីតិទី30 24វិនាទីទៅដល់26វិនាទីបើយើងទៅតាមមេត្រា307នៃក្រមប្រំមទ័នដែលចោះនៅក្នុងឆ្នាំ2005វីដេអូ live ត្រង់ចំណុច 30នាទីនិង24វិនាទីដល់26វិនាទីចុះនៅក្នុងថ្ងៃទី22ខែធ្នូឆ្នាំ2021សេចក្តីដោយជំរាបជូនប այ យងតាមកម្មវត្ថុនិងយងទៅតាមសារខាងលើយើងខ្ញុំសូមជំរាបជូនអាយ្យកោម្ព ប្រធានសាលាដំបងខេត្តមណ្ឌលគិរីមេតាជ្រាបដែលកាលពីថ្ងៃទី22ខែធ្នូឆ្នាំ2021ឈ្មោះទ្រីដាណាបានឡាយវីដេអូក ਨੇ នៅហ្វេសប៊ុកដែលមានឈ្មោះដាណាទ្រីនឹងនិយាយពីការលក់ផលិតផលនិងអតីតប្តីដែលមានឈ្មោះថាម៉ៅហើយ នៅពេលដែលអ្នកស្រីត្រីនារណានិយាយអំពីអតីតប្តីរបស់គាត់ហើយគាត់នឹងបានពលពីទៅកាន់អតីតប្តីរបស់គាត់ដូច្នេះថាអានេះចេញមកដោយភ្នំចុងស្រុកមកដែលធ្វើឲ្យប្រជាពលរដ្ឋជំនឿដាមភេទី ពូនងឬកភ្នងពតជាມັນអាចទទួលយកបានទេហើយក៏សុំដាក់ពាក្យប្តឹងតែម្ដងនៅក្នុងនោះផងដែរពួកគាត់ប្តឹងទី1ពួកគាត់សុំឲ្យមានការសុំទោសជាសាធារណៈនិងសុំឲ្យសុំទោសជំនឿចិត្ត dam ភាកតិចយើងខ្ញុំផងដែរ នឹងទី2សូមឲ្យបង់ប្រាក់ជាការផកពីនៃចំនួន10លៀនដុល្លារនឹងទី3សូមឲ្យសងជំងឺចិត្តចំនួន200000ដុល្លារអាមេរិកផងដែរដល់ពួកគាត់នឹងអាស្រ័យដោយបានជម្រាបជូនខាងលើនេះសូមឯកឧត្តមប្រធានសាលាដំបងខេត្តមណ្ឌលគិរី មេតាទទួលនឹងចាត់ការទៅតាមនីតិវិធីនៃច្បាប់ដោយអនុក្រឹត្យដោយនៅក្នុងនោះផងដែរអ្នកបដងមានដោយជាឈ្មោះក្រើងគុណរឿនហែងមើកលොញស្រាំងសឿនមើមផ្ចុងនិងភ្លឹកភេរ៉ុនជីបឡូន ពូម້ອຍនិងសោមស៊ីថាវផ្លឹកនាវីសែនប៊ុនសាមមេតនាវីផងដែរដោយចំណុចព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like